ហើយគាត់ទៀតសួរថាតើធ្លាប់ឮថាយមរាជយមបាលអ្នកដាក់ទោសនោះឋានក្រោមតើគាត់ធ្វើកម្មអីបានទៅខ្លាយជាអ្នកខ្លាំងខ្លានៅស្រុកខ្មោចទៀតណាណាហើយមួយទៀតរឿងស្ដេចយមរាជយមបាលធ្វើអីបានទៅកើតកន្លែងមានរដ្ឋអំណាចតាំងពិតស្ដេចយមរាជក៏ដោយយមបាលក៏ដោយអត់ចង់ទៅកើតនឹងទេប៉ុន្តែអ្នកទៅនឹងមិនអ្នកមានបាបសុទ្ធទេគឺអ្នកធ្វើបុណ្យប៉ុន្តែចិត្តខឹងច្រើននរណាធ្វើបុណ្យធ្វើទានប៉ុន្តែប៉ះអីមិនបាននឹងឲ្យងាប់ទៅកើតពួកយមរាជកើតពួកយមបាលអីហ្នឹងអីសោយសឹកពាក់កណ្ដាលកើតទៅពាក់កណ្ដាលពេលដែលបុណ្យឲ្យផលទៅសោយវាមានទឹកដូចទេវតាចឹងពេលចិត្តខឹងកើតឡើងទៅក៏ទៅត្រូវទៅធ្វើស្ដេចយមរាជកាត់ក្ដីពួកនរកចឹងទៅឬម្យ៉ាងទៀតមនុស្សនឹងចេះធ្វើបុណ្យដែរតែបើគេធ្វើបាបអីក៏ត្រេកអរជាមួយគេដែរអាហ្នឹងក៏ជាបច្ច័យឲ្យទៅកើតកន្លែងហ្នឹងណាហើយមើលពីគំនិតរបស់យមរាជហ្នឹងគិតថាម៉េចថាម៉េចមើលបីដកលេខ27នៅទេវទូតសូត្រណាចុងក្រោយហ្នឹងព្រះអានន្ទសួរថាតើយមរាជគិតថាម៉េចយមរាជមានចេតកាចមានចេតអីទេតាមពិតសួររំលឹកដាស់តឿនពីបុណ្យកុសលរបស់យើងហ្នឹងចង់ឲ្យយើងរួចខ្លួនដែរប៉ុន្តែអ្នកខ្លះសួរទៅនៅតែមិនដឹងមិនចាប់ចូលផ្ទះខ្លាញ់ទៅអ្នកនេះដូចកូនអញ្ចឹងវាយបដៅអស់ម៉ែវាយបដៅកូនអញ្ចឹងគឺដើម្បីឲ្យកូនរៀងអញ្ចឹងរបៀបអញ្ចឹងប៉ុន្តែនោះរៀងនោះរាប់សែនឆ្នាំណាហើយឯងសំណួរទី2ក៏ដូចគ្នាដែរគាត់សំដែងថាការប្រើប្រាស់ឆ្នាំកំណើតនេះគឺប្រពុតមិនមានឆ្នាំកំណើតឡើយសប្តាហ៍នេះគឺប្រើបានតែ5ប្រទេសទេទី1ប្រទេសចិនទី2ប្រទេសថៃទី3ប្រទេសខ្មែរទី4លាវនិងទី5វៀតណាមក្រៅពីនោះគឺមិនមានឆ្នាំកំណើតឡើយមានតែខែនិងថ្ងៃនេះជាការចងល់របស់ខ្ញុំកណាក៏ដោយពុទ្ធបរិស័ទឆ្នាំកំណើតព្រះអាហ្នឹងមកពីកម្មកាលនោះគេមិនបានប្រើនៅមិនថាប្រើមិនបានទេណាមកពីគេមិនតាន់ប្រើប៉ុន្តែដល់គេចេះតារាសាស្ត្រចេះគិតថ្ងៃគិតខែគេអាចគិតត្រឡប់ទៅវិញរាល់ថ្ងៃនឹងឃើញគឺមានតោះខុសអីថាថ្ងៃគឺវាមិនខុសមិនយ៉ាងអានេះឧទាហរណ៍ថាយើងអត់ដែលប្រើឧទាហរណ៍អត់ដែលប្រើថ្ងៃរណោយថ្ងៃខ្នៅទេមកកើតពីកើត100 200អត់ឃើញទេនៅស្រុកគេអត់ចេះរាប់មកកើតពីកើតទេអញ្ចឹងណាស្រុកកាណាដាអាមេរិកវិញចេះរាប់មកកើតពីកើតអីវាអត់ចេះទេក៏ប៉ុន្តែគេរាប់តែថ្ងៃទី1ខែមករាទី2ខែមករាចុះបើគេគុណគូរាល់ថ្ងៃខ្នាតរណោចឃើញអត់ឃើញបោកប៉ាន់ចុះឡើងឃើញមានតតកខអីណោះណោះហឹមអឺទៀតគូរៀនតាមស្ដាប់ទៅតែខ្ញុំមិនចេះគាត់និយាយទៅគឺថាគូទៅបងយ៉ាដូចបានគូព្រះវិចារទៅទៀតអានអាបកោតនៅថ្ងៃទៅអានឹងថ្ងៃនេះដឹងយល់វាមិនមាននៅក្នុងគម្ពីរបៃតងយល់ទេមាននៅក្នុងភាសាតោវ៉ាដែរលោកដកមកពីគម្ពីរផ្សេងផ្សេងដាក់បញ្ចមូសិកេអីអីហ្នឹងអានឹងដាក់ណែយើងធ្លាប់ដឹងតែត្រាស់ឆ្នាំនេះឆ្នាំនោះណែក៏ប៉ុន្តែហេតុអីយើងដឹងថាហេតុអីមកគេជាកថាថ្ងៃនេះភ្លៀងបានថ្ងៃនេះអត់ភ្លៀងគេអាចគិតឃើញអញ្ចឹងគេអាចគិតត្រឡប់ទៅក្រោយឃើញដល់តែគិតទៅវាត្រូវឆ្នាំអីក៏គេដាក់ឆ្នាំហ្នឹងហ្មងទៅឲ្យយើងចាំយល់ទេណែឧទាហរណ៍ដោយពុទ្ធសាសនាមិនមែនមានតែមកខ្មែរយើងអី
ពុទ្ធសាសនាក៏នៅមានអាមេរិកក៏មានប៉ុន្តែអាមេរិកគេអត់ចេះប្រើឆ្នាំជូតផ្លូវខាលថោះរោមតែគេអត់ចេះប្រើទេណាហើយនេះបានបងកាត់ឆ្នាំផ្លូវឆ្នាំអីឆ្នាំអីថាមកអំពីអាហ្នឹងមកពីយើងប្រើប្រពៃណីខ្មែរយើងប្រើអញ្ចឹងអញ្ចឹងក៏រឿងត្រូវគិតថ្ងៃខែហ្នឹងឲ្យវាត្រូវអញ្ចឹងដូចគ្នាណាណាវាអត់មានខុសអីទេថ្ងៃខែគេកំណត់ប្រើមិនបាច់ប្រើក៏បានដែរមិនបាច់ប្រើក៏មនុស្សកើតដែរហើយមិនបាច់ប្រើថ្ងៃខែក៏មនុស្សងាប់ដែរម៉ាណាដាមមានអាយុ70បានងាប់ប្រើថាអាយុ100ឆ្នាំបានងាប់មែនទេមិនបាច់រាប់ក៏បានដែរយប់ថ្ងៃយប់ថ្ងៃងាប់ហើយប៉ុន្តែគេបង្កើតឆ្នាំដើម្បីវាសនុកដឹងតើបើវាមិនបង្កើតចឹងមិនដឹងថាប្រមាណទៀតប្រមាណទៀតមានចឹងមែនព្រះអង្គរាប់តែខែរាប់តែអីចឹងណាមានកាលបៈសុខបៈវាចឹងមែនប៉ុន្តែដោយសារយើងបង្កើតថា1ឆ្នាំវាមាន12ខែអញ្ចឹងយើងរាប់ត្រឡប់ទៅវិញវាត្រូវឆ្នាំអីអាហ្នឹងក៏បង្កើតឆ្នាំថាព្រះអង្គត្រាស់ក្នុងឆ្នាំនេះឆ្នាំនោះហើយត្រូវអត់ខុសទេពេលបាត់តែពេលនោះគេមិនតន់ចេះរាប់ឆ្នាំមិនមែនថាមិនចេះរាប់ឆ្នាំគឺគេមិនចាំបាច់រាប់ឆ្នាំគេរាប់យោវស្សាអាឆ្លូវខាលឆ្នាំហ្នឹងអាហ្នឹងវាប្រកផ្នែកយើងគេប្រាប់ពាក្យវស្សាហ្នឹងគ្រប់12ខែគេហៅថា1វស្សាឃើញទេក្នុងពុទ្ធសាសនាមិនចឹងនៅចូលវស្សាម្ដងមួយឆ្នាំពឹងមិនអាចមកថាមិនមានឈ្មោះថាម្សាញ់ឆ្លូវខាលអាហ្នឹងវាអត់មានតាមពិតអាម្សាញ់ឆ្លូវខាលហ្នឹងចិនបង្កើតទៅណារឿងចិនអ្នកបង្កើតទេតាមឆ្នាំតាមអីហ្នឹងណាប៉ុន្តែយើងយកមកប្រាក៏អត់ខុសដោយសារ1ឆ្នាំវាមាន12ខែអញ្ចឹងដើម្បីឲ្យវាដឹងថាឆ្នាំអីឆ្នាំអីវាសនុករອບគេបង្កើតជារបៀបរອບដូច1 2 3 4 5វាគ្មានទេតែដើម្បីឲ្យកុំឲ្យច្រឡំក៏ត្រូវបង្កើតរອບណាភាសាវាទៅតាមនីមួយនីមួយដូចភាសាខ្មែរយើងមាន1 2 3 4 5អត់មានដល់ដល់ប៉ុណ្ណឹងដល់តែលើសពី5ទៅ5ខែ1ហៅថា6 5ខែ2ហៅថា75ខែ3ហៅថា8មានលេខណាមានតែតែលេខ5ណាហើយ10បណ្ដោយហ្នឹងបើនោះថែមគ្នាបើភាសាដទៃគេអត់ដាក់ថា1 2 3 4 5 5 8 6មិនចឹងទេវាមានពាក្យខុសពីគ្នាគឺ1 1 2 2 3 3 4 4 5 5 6 6គេខុសគ្នារហូតអញ្ចឹងភាសាក៏អត់ដូចគ្នាណាប៉ុន្តែធ្វើម៉េចដើម្បីឲ្យកំណត់សម្គាល់គ្នាបានដូចជាបាលីនិយាយថាអហង្វិហេរង្គេឆាមិខ្ញុំទៅវត្តចាំមើលណាអហង្ខ្ញុំវិហេរង្គវត្តគេឆាមិទៅដល់ខ្មែរយើងយកអាវត្តនោះទៅដាក់ខាងក្រោយវិញខ្ញុំទៅវត្តដល់តាមបាលីខ្ញុំវត្តទៅប៉ុន្តែសំខាន់គឺឲ្យស្ដាប់បានយល់ទេហ្នឹងហើយយល់ថាម៉េចយល់តែអញ្ចឹងណាហ្នឹងហើយវាអញ្ចឹងមែនគឺថាសម័យព្រះអង្គអត់មានខាលថោះរោមសាញ់គេរាប់អញ្ចឹងនេះអត់មានទេមានរាប់តែវស្សាហើយនឹងខែថ្ងៃអញ្ចឹងណាណាមួយវស្សាមួយវស្សាអីចឹងហៅហើយតាមខែវិញហៅកាលបៈសុខបៈអីចឹងទៅយល់ទេហ្នឹងហើយគឹមហរដូវវស្សានៅរដូវគេរាប់អញ្ចឹងគឺសំខាន់តែតើគេរាប់មិនស្រួលគេរាប់អញ្ចឹងទៅណាហ្នឹងហើយដូចយើងប្រហុកស្រួលយើងហូបប្រហុកទៅតើបរទេសវាអត់ចេះប្រហុកវាស៊ី hamburger ទៅអាហ្នឹងគឺថាធ្វើម៉េចឲ្យតែស្រួលភាសាគឺដើម្បីឲ្យស្រួលសូម្បីប្រវត្តិអក្សរអក្សរដបងឡើយវាមិនតន់មានអក្សរកខគខងអញ្ចឹងទេមុនដបង
អសររបៀបដូចដើមឈើណាពាក្យថាដើមឈើគឺគូទៅលើមួយគូមេឃពីរទៅអាហ្នឹងគេហៅថាដើមឈើហ្នឹងមនុស្សគឺគូខ្វាច់ទៅដាក់ក្បាលពីលើគេថាមនុស្សហើយកងត់ក្រោមគេថាមនុស្សអង្គុយហើយដល់ដាក់ជើងពីររៀងតូទៅមុខគេថាមនុស្សដើរបើជិតចង្កូមបន្តិចគេថាមនុស្សរត់សេមុនដំបូងសេអញ្ចឹងតែប៉ុន្តែអញ្ចឹងទៅវាពិបាកណាស់អញ្ចឹងត្រូវមានវេយ្យាករណ៍ខ្លាំងម្ដងតិចដល់តិចទីបំផុតទៅជាភាសាមួយស្រួលយល់ទេយល់ទេយល់ដល់ពីរបីណាណែហើយសំណួរទី4អាការតាំងនមោ3ដងនេះគេឆ្ងល់ថាហេតុម៉េចបានជាសូត្រនមោ3ដងហើយចោះថតតៃអិស្វខតោសុបតិបាណោមិនក៏មិនសូត្រ3ដែរទៅយកតែនមោ1ដែល3ដងមានដើមហេតុយ៉ាងណាសូមទានជ្រាបសូមពំចាក់អនុញ្ញាតទៀតមានតទៅទៀតទេអ្នកមោ3ដងហ៎មិនក៏មិនសូត្រតែ2ដងទៅអានឹងវាធម្មតាបដើមដបងមុនធ្វើអីគាត់ទៅថតនោះគឺរាប់1 2 3ទេមែនទេប៉ុន្តែស្រុកខ្លះគេមិនរាប់1 2 3ទេគេដាក់3 1អឺ3 2 1មកវិញចេះក៏មែនដែរណែ3ហ្នឹងវានិយម3វាគ្រប់គ្រឿងរបស់វាប៉ុន្តែនៅក្នុងការសូត្រ3ដងនេះដោយសាររំលឹកគុណពុទ្ធ3យ៉ាងទេព្រោះព្រះសម្មាសម្ពុទ្ធសន្សំបារមីហ្នឹងមាន3ធឺទី1ហៅថាសទ្ធាធិកទី2វិរិយៈធិកនិងបញ្ញាបញ្ញាធិកផ្នែកម្ដងហ្នឹងគឺផ្នែកបង្គំនិកចំពោះព្រះពុទ្ធដែលសន្សំបារមីជាសទ្ធាធិកគឺថាជាអ្នកធំដោយសទ្ធាសន្សំបារមីទាំងតាំងចិត្តទាំងទិញវាចាទាំងបានការព្យាករហ្នឹង40អសង្ខៃមួយសែនកັບបានត្រាស់ជាព្រះពុទ្ធម្អងណាហើយម្យ៉ាងទៀតបញ្ញាធឹកនឹងតិចជាងគេគឺ20អសង្ខៃនិង100កាត់ទាំងការតាំងចិត្តទាំងការបានពលវិជ្ជាប្រាថ្នាហើយនឹងការការព្យាករព្យាករ4អសង្ខៃជាងហើយបូកជាមួយក្នុងចិត្តនឹងវិជ្ជា14ដល់16ទៀតវាត្រូវជា20អសង្ខៃហើយម្យ៉ាងទៀតជាការនឹកគុណចំពោះព្រះសម្មាសម្ពុទ្ធណាដែលសន្សំជាវិរិយាធឹកណាដូចជាព្រះសាមេត្រីឯហ្នឹងគឺថាយកការព្យាយាមជាធំសរុបទៅគឺថា16អសង្ខៃបានពីការព្យាករបើបូកតាំងពីការប្រាថ្នាមុនបានការព្យាករទៅសរុបទាំងអស់80អសង្ខៃមួយសែនកាប់ទៀតណាអញ្ចឹងនមោ3ជាប់ហ្នឹងណាគឺរលឹកចំពោះប្រពុត3ហ្នឹងនៃម្យ៉ាងទៀតការសូត្រនមោ3ហ្នឹងមកពីក្នុងនមោហ្នឹងមានគុណ3យ៉ាងរបស់ប្រពុតនៅក្នុងហ្នឹងទី1គឺករណាគុណទី2គឺវិសុទ្ធិគុណទី3គឺបញ្ញាគុណអ្នកមោតាសៈភគវៈតោពាក្យថាភគវៈតោនេះគឺជាតំណាងពាក្យថាករណាគុណណាភគវៈតោហ្នឹងមានប្រវត្តិរឿងរ៉ាវស្ដេចចាតមហារាជការទាំង4ហ្នឹងឯងយកបាតទាំង4យកមកថ្វាយព្រះសម្មាសម្ពុទ្ធនៅពេលដែលព្រះអង្គត្រាស់ដឹងបាន7សប្ដាហ៍សប្ដាហ៍ទី7បន្ទាប់ពីការត្រាស់ដឹងនៅដើមរាជាយតនៈនៅនាតំបន់ពុទ្ធគយាខ្ញុំកណាត់មកពីបានទៅដល់កន្លែងហ្នឹងមានដើមឈើធំមួយនៅហ្នឹងណែទៅលើកមុនអត់បានទៅដល់ទៅលើកក្រោយនេះទៅបានដល់កន្លែងហ្នឹងកន្លែងហ្នឹងហើយជាកន្លែងដែលស្ដេចចាតមហារាជការទាំង4យកបាត4យកមកថ្វាយព្រះអង្គប៉ុន្តែបើព្រះអង្គទទួលតែមួយមានន័យថា3អ្នកទៀតមិនសប្បាយចិត្តអញ្ចឹងព្រះអង្គឲ្យយកបាត4គោលលើគ្នាអធិដ្ឋានទៅជាបាត1
អញ្ចឹងទៅអ្នកទាំង4ហ្នឹងក៏សប្បាយចិត្តថាព្រះអង្គបានចែកបុណ្យឲ្យយើងស្មើស្មើគ្នាហើយក៏បានពោលពាក្យថាព្រះអង្គជាព្រះភក្ត្រវេជាព្រះភក្ត្រវៈតោឃើញអាហ្នឹងគឺជាតំណាងគុណករុណារបស់ព្រះសម្មាសម្ពុទ្ធសម្មាសម្ពុទ្ធអរហតោអរហតោហ្នឹងគឺជាព្រះអរហន្តព្រះអង្គជាព្រះអរហន្តហ្នឹងគឺសំដៅទៅលើវិសុទ្ធិណាគឺការដែលព្រះអង្គអស់នៅកិលេសណាអស់នៅកិលេសគ្រប់យ៉ាងទាំងអស់ណាអរហតមៈកើតឡើងព្រះអង្គក្លាយជាព្រះអរហន្តគឺជាបុគ្គលដែលអស់កិលេសគឺតំណាងវិសុទ្ធិគុណជាការបរិសុទ្ធដល់ក្រៃលែងនឹងគុណមួយទៀតហើយសម្មាសម្ពុទ្ធៈព្រះអង្គទ្រង់ត្រាស់ដឹងនៅញយធម៌ទាំង4ដោយប្រពេចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅញយធម៌នោះគឺអរិយសច្ចធម៌4មានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈនឹងណាការដែលបានត្រាស់ដឹងដោយប្រពេនឹងឯងគឺជាគុណនៃបញ្ញាអញ្ចឹងនៅក្នុងនមោនឹងមានគុណ3ណាមានគុណ3ហ្នឹងបានយើងថ្វាយបង្គំ3ដងនឹងនឹងម្យ៉ាងហើយម្យ៉ាងទៀតដូចឆ្លើយខាងមុននោះអញ្ចឹងគឺម្យ៉ាងនឹកទៅដល់ពុទ្ធដែលសម្បូរដោយសទ្ធាធិកនសំដោយបញ្ញាធិកនិងវិរិយាធិកយល់ណែយល់ហើយ